សួស្តីដល់គ្នាស្វាគមន៍មកកាន់ឯងថ្ងៃនេះមានរឿងមួយយកមកនិយាយប្រាប់អ្នកទាំងអស់គ្នាដែលរឿងមួយនេះនិយាយអំពីគ្រូពេទ្យផ្លូវចិត្តម្នាក់គាត់មានសមត្ថភាពពិសេសអស្ចារ្យខ្លាំងមែនទែនដោយគាត់អាចចូលទៅក្នុងខួរក្បាលរបស់អ្នកជំងឺរបស់គាត់ដើម្បីទៅស៊ើបរកប្រភពថាតើអ្នកជំងឺរបស់គាត់នេះមានបញ្ហាផ្លូវចិត្តដោយសារតែអីគេប៉ុន្តែនៅថ្ងៃមួយក៏ស្រាប់តែមានក្មេងស្រីម្នាក់រត់មកសុំឲ្យគាត់ជួយផងហើយនៅពេលដែលនាងចូលទៅក្នុងខួរក្បាលរបស់កូនស្រីម្នាក់ហ្នឹងទៅមិនមែនឃើញថានាងមានបញ្ហាផ្លូវចិត្តដូចជាអ្នកជំងឺមុនរបស់គ្រូពេទ្យម្នាក់នេះនោះឡើយប៉ុន្តែនៅក្នុងខ្លួននាងនេះមានវិញ្ញាណអសុរកាយមួយកំពុងតែតោងដែលវាកំពុងតែបឺតជញ្ជក់ធម៌ពលជីវិតរបស់ក្មេងស្រីម្នាក់នេះមិនយូរនោះទេនាងច្បាស់ជាត្រូវស្លាប់មិនខានបើសិនជាអត់មាននរណាគេជួយចង់ថាតើគ្រូពេទ្យម្នាក់នេះនឹងជួយក្មេងស្រីម្នាក់នឹងឬអត់ហើយចង់ថាបើសិនជាគាត់ជួយនឹងជួយដោយរបៀបណាទស្សនាវាតអ្នកទាំងអស់គ្នាមុននឹងចូលសាយរឿងខ្ញុំសូមប្រាប់ទៅកាន់អ្នកមួយចំនួនដែលបានសួរខ្ញុំថារឿង Agent Game នឹងបានបាត់តាណាខ្ញុំមានបានលុបចោលទៅដល់គ្នារឿងហ្នឹងវាជាប់ copyright ហើយក៏ត្រូវបាន YouTube លុបចោលទៅខ្ញុំអត់អាចធ្វើរឿងហ្នឹងបន្តទៀតបានទេខ្ញុំនឹងរងចាំពេលវេលាល្អដើម្បីធ្វើរឿងផ្សេងហើយនៅក្នុងអំឡុងពេលនេះខ្ញុំបាយធ្វើរឿងបទអីផ្សេងសម្រាប់ឲ្យអ្នកទាំងអស់គ្នាមើលនៅក្នុង K-drama ដែរអញ្ចឹងរងចាំតាមដាននៅក្នុង K-drama ទាំងអស់គ្នាសាយរឿងរបស់យើងចាប់ផ្ដើមឡើងដោយគ្រូពេទ្យផ្លូវចិត្តម្នាក់ដែលមានឈ្មោះថា Cynthia កំពុងតែឈរនៅក្នុងថ្នាក់ដ៏ស្ងប់ស្ងាត់មួយCynthia មើលឃើញសភៅមួយក្បាលដែលមានឈ្មោះរបស់ Larry អ្នកជំងឺរបស់នាងនឹងនៅលើតុនេះនាងក៏បើកវាមើលឃើញថានៅក្នុងទំព័រច្រើនមែនតើសុទ្ធតែសរសេរថាជួយខ្ញុំផងចចកនោះវាយកខ្ញុំទៅអីភ្លាមនោះនាងក៏ស្រាប់តែឮសំឡេង Larry ស្រែកហៅឲ្យជួយនៅពេលដើរទៅប្រភពសំឡេងហ្នឹងក៏ទៅដល់ការិយាល័យមួយដែលមានបុរសមាធំម្នាក់នេះកំពុងតែអង្គុយមើលទៅកាន់ទ្រង់ជាច្រើនដែលឃុំឃាំងក្មេងៗហើយនៅក្នុងចំណោមទ្រង់ទាំងអស់នោះក៏មានអ្នកជំងឺរបស់នាងដែលមានឈ្មោះថា Larry ផងដែរប៉ុន្តែគ្រាន់តែនៅពេលនេះគឺជា Larry កាលពីក្មេង Cynthia ចូលទៅចិត្តនោះហើយនិយាយប្រាប់ Larry ថានៅទីនេះគេមានអំណាចខ្លាំងជាងគេបើគេចង់ចាញ់គឺគេអាចមានសិទ្ធិចាញ់កុំភ័យខ្លាចអីប៉ុន្តែបរិះមាធំនេះស្រាប់តែស្រែកប្រាប់ថាកុំឲ្យ Cynthia និយាយជាមួយ Larry ឲ្យសោះ Cynthia អត់ឈប់នោះទេនៅតែបន្តបញ្ចុះបញ្ចូលឲ្យគេកុំភ័យខ្លាចអីហើយគេចាកចេញពីទីនេះជាមួយនាងមកភ្លាមនោះបរិះមាធំនេះក៏ស្រាប់តែងាកមកធ្វើឲ្យខ្ទាតអំបែងកៅមកមុតជាមួយនឹងដៃរបស់នាងហើយក៏ចាប់ផ្ដើមហាក់បីដូចជាចង់សម្ដៅមកកាន់នាងដើម្បីចាត់ការនាងចឹង Cynthia និយាយទៅកាន់ Larry ថានាងទៅវិញសិនហើយចាំនាងមកលើក្រោយនាងនឹងជួយឲ្យគេចេញពីទីនេះបាន Cynthia ក៏ចាប់ផ្ដើមសូត្របាលីមួយចំនួនហើយនាងក៏ស្រាប់តែដឹងខ្លួនមកនៅពិភពលោកខាងក្រៅវិញដោយអ្នកជំងឺរបស់នាង Larry មិនមែនជាក្មេងដូចអ្វីដែលយើងឃើញមកនោះទេប៉ុន្តែគេគឺជាមនុស្សពេញវ័យហើយគេគឺជាអ្នកជំងឺផ្លូវចិត្តរបស់ Cynthia មកទីនេះដើម្បីឲ្យ Cynthia ជួយព្យាបាលជំងឺផ្លូវចិត្តរបស់គេហើយការព្យាបាលរបស់ Cynthia ទាំងអស់គ្នាអត់ដូចជាគ្រូពេទ្យផ្លូវចិត្តផ្សេងនោះទេគឺនាងហាក់បីដូចជាមានធម៌ពលពិសេសម្យ៉ាងនៅពេលដែលនាងប៉ះទៅលើថ្ងាសអ្នកជំងឺរបស់នាងនឹងអាចចូលទៅក្នុងការគិតរបស់គេនាងចូលទៅក្នុងទីនោះគឺដើម្បីស្វែងរកដើមហេតុដែលធ្វើឲ្យអ្នកជំងឺរបស់នាងមានបញ្ហាផ្លូវចិត្តសពថ្ងៃនេះហើយបញ្ហាផ្លូវចិត្តរបស់ Larry គឺកើតឡើងតាំងពីពេលដែលគេនៅរៀនមកម្ល៉េះចឹងទៅបានជាយើងឃើញថានាងនៅក្នុងថ្នាក់រៀនអីធម៌ពលរបស់នាងមើលទៅហាក់បីដូចជាលយប៉ុន្តែវាក៏មានចំណុចគ្រោះថ្នាក់មួយចំនួនផងដែរពីព្រោះថាបើសិនជានាងប៉ះពាល់អីនៅខាងក្នុងនោះនៅពិភពលោកខាងក្រៅក៏នាងមានបញ្ហានឹងដូចគ្នាដូចជាអំបែងកៅនៅក្នុង subconscious របស់ Larry មិនវាផ្ទុះមកមុតដៃរបស់នាងនៅរាងកាយរបស់នាងពិភពលោកខាងក្រៅនេះនាងក៏មានរបួសត្រង់នឹងដូចគ្នា Cynthia បន្ទាប់ពីពេលចូលទៅក្នុង subconscious របស់ Larry មើលឃើញរឿងទាំងអស់នោះរួចនាងដឹងថាផ្លូវចិត្តរបស់គេប៉ះពាល់ក៏ដោយសារតែច្បាស់ជាការពីពេលដែលគេនៅរៀនថ្នាក់បឋមនោះគ្រូមេធំដែលឃុំឃាំងគេនៅក្នុងទ្រង់នោះគឺច្បាស់ជាដើមហេតុមិនខានទេយ៉ាងនាងក៏ប្រាប់ឲ្យកូនស្រីរបស់នាង Jordan លួចទៅស៊ើបសួរ Larry ថាការពីពេលដែលគេនៅរៀនហ្នឹងមានគ្រូណាដែលធ្លាប់ធ្វើបាបគេអត់អីចឹងទៅ Jordan ក៏ទៅអង្គុយក្បែរ Larry ពីដំបូងនិយាយលេងជាមួយនឹងគេថាឪពុកម្ដាយរបស់នាងទាំងពីរនាក់តែម្ដងពួកគេសុទ្ធតែមានសមត្ថភាពពិសេសនេះដូចគ្នាហើយពួកគាត់ខំប្រឹងវឹកហាត់មែនតើរហូតដល់មានសមត្ថភាពអាចគ្រប់គ្រងនិងបញ្ជាវាបានដោយសពថ្ងៃនេះប៉ុន្តែគាត់ថាជាអកុសលឥឡូវនេះមានតែម្ដាយរបស់នាងតែប៉ុណ្ណោះដែលនៅតែអាចធ្វើវាបានពីព្រោះថាឪពុកនាងបានស្លាប់បាត់ទៅហើយ Larry សួរថាចុះនាងដែលបានសាកឲ្យម្ដាយរបស់នាងធ្វើវិធីហ្នឹងដាក់នាងអត់នាងថាអត់ដែរនោះទេហើយនិយាយលេងជាមួយនឹងគ្នាមកស្ទុះទៀតទៅ Jordan អាចស៊ើបសួរបានថាកាលពីពេលដែល Larry នៅរៀនបឋមគេមានគ្រូមេធំម្នាក់ដែលមានឈ្មោះថា Dark Fairy Larry ចេញទៅបានមកស្ទុះក៏មានក្មេងស្រីម្នាក់ទៀតមកទីនេះនាងសុំជួបជាមួយនឹង Cynthia Jordan អត់ទាន់អនុញ្ញាតឲ្យជួបនោះទេក៏ហៅឲ្យក្មេងស្រីម្នាក់នេះអង្គុយនិយាយជាមួយនឹងនាងសិននាងសម្គាល់ឃើញថានៅលើខ្លួនក្មេងស្រីម្នាក់នេះមានសុទ្ធតែស្នាមសន្លាក់ច្រើនមែនតើ
ក្មេងស្រីម្នាក់នេះប្រាប់ថានាងមានឈ្មោះ Riley អាកាតាស្គាល់នាងហើយប្រាប់ថាមានតែគ្រូពេទ្យ Cynthia តែប៉ុណ្ណោះដែលមានសមត្ថភាពពិសេសអាចជួយនាងបានពីព្រោះថានាងតែងតែមើលឃើញស្មោលខ្មៅរហូតវាមិនមែនជាមនុស្សនោះទេហើយតែងតែសម្លឹងមើលមកកាន់នាងហាក់បីដូចជាចង់ស៊ីនាងទាំងរស់អញ្ចឹង Jordan សួរថាតើវានៅទីនេះជាមួយនឹងពួកគេអត់ Riley ងក់ក្បាលហើយក៏ចង្អុលទៅក្រោយខ្នងរបស់នាងនឹងនិយាយថាវាកំពុងតែឈរនៅពីក្រោយខ្នងរបស់នាងនឹងឯងហើយវានៅពេលនេះកំពុងតែស្រែកឃ្លានខ្លាំងមែនតើ Cynthia ដែលកំពុងតែនៅក្នុងបន្ទប់មួយទៀតហាក់បីដូចជាទទួលបានអារម្មណ៍ថាមានចំហាយអាក្រក់នៅក្នុងបន្ទប់នៅពេលដែលនាងដើរទៅមើលទៅក៏ឃើញថាមានអសូរកាយខ្មៅមួយកំពុងតែតោងនៅលើរាងកាយរបស់ Riley ភ្លាមនោះ Randall ដែលជាឪពុករបស់ Riley នេះក៏មកដល់ទីនេះដែរហើយក៏ញ៉ាំយកកូនស្រីរបស់គេចាក់ចេញពីទីនេះវិញទៅបើទោះបីជា Jordan ព្យាយាមខាត់នឹងបញ្យល់ថាម្ដាយរបស់នាងអាចជួយ Riley បានក៏គាត់នៅតែអត់ស្ដាប់ដែរបន្ទាប់ពីឃើញសកម្មភាពដ៏គួរឲ្យខ្លាចរបស់ឪពុក Riley នេះធ្វើឲ្យ Jordan មានអារម្មណ៍ថារបួសនៅលើរាងកាយរបស់នាងគឺច្បាស់ជាបង្កឡើងដោយឪពុករបស់នាងមិនខានទេអញ្ចឹងទៅនាងក៏សួរម្ដាយនាងថាតើពួកគេគួរតែប្តឹងប៉ូលីសអត់ Cynthia ថាពួកគេអត់គួរប្តឹងប៉ូលីសនោះឡើយពីព្រោះថាប៉ូលីសនឹងអាចជួយអីបាននោះទេ Cynthia បន្តទៀតថារឿងដែលកើតឡើងទៅលើក្មេងស្រីនោះវាមិនមែនកើតឡើងដោយសារពិភពលោកខាងក្រៅនោះទេមានអ្វីមួយយ៉ាងអាក្រក់ខ្លាំងមែនទែនវាតោងជាប់ទៅលើក្មេងស្រីម្នាក់ហ្នឹង Jordan និយាយទៅកាន់ម្ដាយរបស់នាងវិញថាបើសិនជាគាត់អាចមើលឃើញអសូរកាយមួយហ្នឹងហើយមានន័យថាគាត់ក៏អាចជួយក្មេងស្រីម្នាក់ហ្នឹងបានដែរគាត់គួរតែជួយនាងទៅគាត់ក៏និយាយតបមកវិញថាតាំងពីដើមមកម្ល៉េះមុនពេលដែលគាត់ឲ្យអ្នកជំងឺណាមកជួបជាមួយនឹងគាត់ផ្ទាល់គាត់តែងតែឲ្យ Jordan ទៅនិយាយជាមួយនឹងអ្នកជំងឺទាំងអស់ហ្នឹងមុនរហូតពីព្រោះថាគាត់ចង់ឲ្យនាងធ្វើតេស្តមុនថាតើអ្នកជំងឺទាំងអស់ហ្នឹងអាចចូលមកមើលគាត់ដោយមិនផ្ដល់គ្រោះថ្នាក់មកដល់គាត់និងគ្រួសាររបស់គាត់ឬអត់ពីព្រោះថាការពីពេលដែលប្តីរបស់គាត់នៅរស់ពួកគេតែងតែជួបអ្នកជំងឺដែលមានបានសើប្រយ័ត្នប្រយែងអីនោះទេហើយចំអ្នកជំងឺម្នាក់ហាក់បីដូចជាមានអ្វីអាក្រក់ម្យ៉ាងតោងជាប់ជាមួយខ្លួនគេអញ្ចឹងហើយបាននិយាយធ្វើឲ្យប្តីរបស់នាងបានស្លាប់ទៅបើទោះបីជាការស្លាប់នោះគឺជាការចងកសម្រាប់ខ្លួនក៏ពិតមែនប៉ុន្តែ Cynthia តែងតែយល់ថាវាគឺច្បាស់ជាពាក់ព័ន្ធជាមួយនឹងអសូរកាយអាក្រក់ម្យ៉ាងមិនខានទេ Jordan ខឹងម្ដាយរបស់នាងខ្លាំងមែនទែនក៏ចូលទៅសង្ងំនៅបន្ទប់គេងរបស់នាង Cynthia ក៏ទៅតាមហើយនិយាយប្រាប់ថាវិញ្ញាណដែលតោងជាមួយនឹងរាងកាយរបស់ Riley នោះវាមានថាមពលអាក្រក់ខ្លាំងមែនទែន Jordan ថាបើសិនជាអញ្ចឹងមែនណាវាគឺជាមូលហេតុដែលពួកយើងគួរតែជួយក្មេងស្រីម្នាក់នោះប៉ុន្តែ Cynthia នៅតែប្រកែកថាអត់នោះទេពីព្រោះថាវាគឺពិតជាអាចផ្ដល់គ្រោះថ្នាក់ដល់គ្រួសាររបស់យើងខ្លាំងមែនទែនហើយណាមួយទៀតបើសិនជាពួកយើងប្រាប់ឪពុករបស់ Riley ថាកូនស្រីរបស់គាត់មានវិញ្ញាណតោងអីគេច្បាស់ជាមិនជឿនោះឡើយហើយច្បាស់ជាយកពាក្យចចាមអារាមទៅនិយាយប្រាប់អ្នកដទៃដើម្បីអ្នកដទៃយល់ថាយើងឈួតឬក៏នោះគ្នាស្អប់យើងអីអញ្ចឹងទៅពីព្រោះថារឿងនេះពួកគេធ្លាប់ឆ្លងកាត់ម្ដងមកហើយកាលពីពេលដែលពួកគេរស់នៅផ្ទះចាស់នៅពេលហ្នឹងពួកគេទទួលរងរឿងអាស្រូវខ្លាំងមែនទែនរហូតដល់ធ្វើឲ្យពួកគេរើមករស់នៅទីនេះហើយតាំងពីពេលហ្នឹងមកនាងតែងតែសន្យានឹងខ្លួនឯងថាបើមានរឿងអីចឹងនាងនឹងមិនលូកដៃទៀតជាដាច់ខាតចុងក្រោយ Cynthia និយាយប្រាប់កូនរបស់គាត់ថាមនុស្សសម័យឥឡូវពួកគេអត់ជឿលើរឿងអរូបីនោះទេគឺពួកគេជឿតែរឿងវិទ្យាសាស្ត្រតែប៉ុណ្ណោះហើយនៅថ្ងៃក្រោយបើសិនជា Jordan អាចមានសមត្ថភាពពិសេសដូចជាគាត់អីដែរគាត់នឹងសង្ឃឹមថានាងនឹងចេះបែងចែកពេលវេលាថាពេលណាគួរទៅជួយហើយពេលណាមិនគួរជួយពីព្រោះថាការជួយមិនមែនទទួលបានផលល្អរហូតនោះទេពេលខ្លះវាក៏អាចនាំទុកដាក់ខ្លួនយើងបានផងដែរនៅព្រមបន្ទាប់ Jordan ក៏លាម្ដាយរបស់នាងប្រាប់ថានាងមានការចង់ទៅក្រៅមួយផ្លែតប៉ុន្តែដោយសារតានាងអត់អស់ចិត្តចឹងទៅនាងក៏ចង់ទៅជួបអាកាតាដែលជាមិត្តភក្តិរបស់ម្ដាយនាងហើយគ្រាន់តែ Jordan ចេញទៅផុតCynthia ក៏បើកសភៅមួយមើលដែលនេះគឺជារូបគំនូរដែលនាងបានគូរអំពីបិសាចដែលនាងឃើញតោងជាប់ជាមួយនឹង Riley កាលពីម្សិលមិញJordan នៅពេលមកដល់ទីនេះក៏ត្រូវបានអាកាតានិយាយប្រាប់ថាគាត់ក៏សូវស្គាល់ច្បាស់អំពី Riley និងគ្រួសាររបស់នាងដែរប៉ុន្តែគាត់គ្រាន់តែដឹងរឿងម្យ៉ាងថាម្ដាយរបស់ Riley បានស្លាប់កាលពីឆ្នាំមុនហើយគាត់សម្គាល់ឃើញ Riley មានស្នាមសន្លាក់លើខ្លួនអីចឹងណាគាត់បារម្ភក៏ទៅសួរ Randall ថាតើមានរឿងអីកើតឡើងទៅលើ Riley Randall ថារបួសលើខ្លួននាងទាំងអស់ហ្នឹងគឺនាងបង្កឡើងដោយខ្លួនឯងនោះទេអញ្ចឹងទៅគាត់ក៏បានឲ្យនាងមកបានរបស់ Cynthia និងប្រាប់ថាឲ្យទៅរក Cynthia ទៅប្រហែលជា Cynthia អាចជួយបានត្រឡប់មកកាន់ Cynthia វិញនាងក៏ទេទូរស័ព្ទទៅប៉ូលីសម្នាក់ដែលមានឈ្មោះថា John ដែលជាអ្នករាប់អានជាមួយនឹងនាងដែរហ្នឹងដើម្បីប្រាប់ថាឲ្យ John នេះបញ្ជូនប៉ូលីសឲ្យទៅស៊ើបអំពី Dark Fairy ទៅពីព្រោះថាគេមិនមែនជាមនុស្សល្អនោះទេដែលនាងទាំងអស់គ្នាមិនមែនជាលើកទី1ដែល Cynthia តែទៅប្រាប់ឲ្យ John ស៊ើបអង្កេតអំពីនរណាម្នាក់នោះទេហើយរាល់ដងមនុស្សដែលនាងប្រាប់ថាមិនល្អគឺតែងតែស៊ើបយូរទៅនឹងរកឃើញប្រវត្តិមិនល្អហើយចាប់អ្នកនឹងដាក់គុកបានមែនប៉ុន្តែ Cynthia អត់ដែលប្រាប់ថានាងដឹងថាម្នាក់នឹងអត់ល្អដោយសារអីនោះទេលើនេះ John ក៏ដាក់ចិត្តសួរថានាងដឹងមកពីណាប៉ុន្តែនាងនៅតែអត់បង្ហើបប្រាប់ដដែលនាងថានេះគឺគ្រាន់តែជាអារម្មណ៍របស់នាងតែប៉ុណ្ណោះ
ហើយនាងធានាថាវាអត់ខុសនោះទេបន្តែក្រោយមកទៀត Cynthia ក៏យកសៀវភៅមួយនេះមកមើលពីព្រោះថានាងចង់ស្រាវជ្រាវបន្ថែមអំពីអសូរកាយដែលតោងនៅលើរាងកាយរបស់ Riley នាងក៏មើលទៅលើរូបថតរបស់ប្តីនាងឃើញហើយហាក់បីដូចជាមានអារម្មណ៍ថាប្តីនាងចង់ឲ្យនាងជួយ Riley អញ្ចឹងប៉ុន្តែនាងក៏និយាយប្រកែកមកវិញថានាងអាចជួយបាននោះទេពីព្រោះថានាងអាចជួបប្រទះនឹងវិញ្ញាណមួយណាដែលមានថាមពលអាក្រក់ខ្លាំងដូចវិញ្ញាណតោងនៅលើ Riley នឹងឡើយត្រឡប់មកកាន់ Jordan វិញម្ដងនាងក៏មករក Randall ដល់ផ្ទះ Randall ក៏បញ្ញាប្រកែកយ៉ាងលឿនថាកូនស្រីរបស់គេមានបញ្ហាអីគេចេះគ្រប់គ្រងហើយមិនចាំបាច់ឲ្យអ្នកដទៃមកបារម្ភនោះទេប៉ុន្តែ Jordan តបទៅវិញថាលោកនៅអាចជួយបាននោះទេពីព្រោះថាលោកមើលអត់ឃើញអ្វីដែល Riley មើលឃើញនោះឡើយ Riley ត្រូវការនរណាដែលមើលឃើញអ្វីដូចដែលនាងមើលឃើញទើបអាចជួយនាងបាន Randall នៅហាក់បីដូចជាអត់បដូរចិត្តដដែលក៏ដេញឲ្យ Jordan ចេញពីទីនេះទៅហើយគេក៏ចូលទៅក្នុងផ្ទះរបស់គេបាទ Jordan អត់ចេញទៅណានោះទេនាងក៏លបមើលជុំវិញផ្ទះនេះហើយក៏ដូចជាឃើញនរណាម្នាក់រត់នៅជាន់ក្រោមដីនេះអញ្ចឹងគាត់ថាម្នាក់នោះប្រហែលជា Riley ដែលត្រូវឪពុកនាងយកមកឃុំនៅទីនេះហើយ Jordan ក៏វិញ្ញាបលបចូលទៅក្នុងជាន់ក្រោមដីនៃផ្ទះនោះប៉ុន្តែនៅពេលដែលចូលទៅក្នុងហ្នឹងនាងរកឃើញច្រកចូលទៅក្នុងជាន់ក្រោមដីនោះទេគឺឃើញតែទូដាក់កៅអៅរបស់ Randall តែប៉ុណ្ណោះបំរុងនឹងដើរចេញពីផ្ទះនេះវិញហើយនាងក៏ស្រាប់តែឮសំឡេងស្រែកចេញមកពីក្នុងទូនេះដល់ពេលដែលនាងបើកជញ្ជាំងទូនេះមើលក៏ឃើញថាតាមពិតទៅនេះគឺជាទូបញ្ឆោតតែប៉ុណ្ណោះដែលវាគឺជាច្រកសម្ងាត់ទៅជាន់ក្រោមដីដោយសារតែវាជាប់សោផងនាងក៏លបយកទូលវីមួយនេះយកមកគាស់សោហើយនៅពេលដែលនាងចូលទៅដល់ក្នុងហ្នឹង Jordan ក៏មើលឃើញ Riley នៅពីក្រោយទ្វារមួយទៀតហើយ Riley និយាយថាឪពុករបស់នាងអត់ដែលចង់ឲ្យនាងចូលមកក្នុងជាន់ក្រោមដីនេះនោះទេហើយវាគឺជាកន្លែងដែលគាត់តែងតែឃុំឃាំងអ្នកទាំងអស់នោះ Jordan បំរុងនឹងដកទូរស័ព្ទយកមកតែទៅម្ដាយនាងហើយប៉ុន្តែម្ដាយនាងស្រាប់តែតែមកនាងមុនតែភ្លាមនោះ Randall ក៏ស្រាប់តែមកដល់ទីនេះដែរហើយគេក៏វាយក្បាលរបស់នាងឲ្យសន្លប់បាត់ទៅត្រឡប់មកកាន់ Cynthia នេះវិញក៏ត្រូវបានអាកាតាតែមកសួរថាតើ Jordan ត្រឡប់ទៅដល់ផ្ទះវិញនៅ Cynthia សួរទៅវិញថាអញ្ចឹង Jordan ទៅជួបអាកាតាមែនអាកាតាថាហ្នឹងហើយ Jordan មកជួបគាត់ដើម្បីសួរអំពី Riley និងគ្រួសាររបស់ Riley ដែលបន្ទាប់ពីពេលចេញពីផ្ទះគាត់វិញទៅគាត់គិតថា Jordan ប្រហែលជាបានទៅផ្ទះរបស់ Riley ផងដែរឬបែបនេះហើយធ្វើឲ្យ Cynthia បារម្ភអំពីកូនរបស់គាត់កាន់តែខ្លាំងស្របពេលនឹងដែរត្រឡប់មកកាន់ Jordan ណែវិញដឹងខ្លួនមកវិញឃើញថាខ្លួនឯងកំពុងតែជាប់ចំណងនៅក្នុងបន្ទប់មួយហើយនៅក្បែរនាងក៏មាននារីម្នាក់ទៀតដែលត្រូវបានគេចងចំណងដូចនឹងនាងដែរប៉ុន្តែរាងកាយរបស់នារីម្នាក់នោះមើលទៅឃើញរបួសច្រើនកន្លែងមែនតើហាក់បីដូចជាទទួលរងការធ្វើបាបពីឪពុករបស់ Riley ច្រើនដងមកហើយ Randall ក៏ស្រាប់តែចូលមកដល់ទីនេះហើយទាមទារយកលេខកូដទូរស័ព្ទរបស់នាងក៏ព្យាយាមសុំវល់ថានាងគឺមកទីនេះគ្រាន់តែចង់ជួយ Riley តែប៉ុណ្ណោះ Randall ក៏ស្រែកទៅវិញថាគ្មាននរណាអាចជួយបាននោះទេពីព្រោះថាលើកមុនណានៅពេលដែលគេសុំឲ្យនរណាជួយបានតែដំបូងនោះទេក្រោយមកអ្នកទាំងអស់ហ្នឹងតែងតែទៅប្តឹង Child Service ភ្នាក់ងារដែលថែទាំសុខុមាលភាពរបស់កុមារហ្នឹងទាំងអស់គ្នាហើយខាង Child Service នោះតែងតែចាប់ Riley ចេញពីគេរហូតពីព្រោះថាអ្នកទាំងអស់ហ្នឹងយល់ថាគេគឺជាអ្នកបង្កគ្រោះថ្នាក់ទាំងអស់ហ្នឹងដល់ Riley ទាំងដែលតាមពិតទៅវាអត់អញ្ចឹងនោះទេគេធ្វើគ្រប់យ៉ាងមកគឺដើម្បីតែផ្ដល់សុខសុវត្ថិភាពដល់ Riley កូនជាទីស្រឡាញ់របស់គេតែប៉ុណ្ណោះJordan ថាម្ដាយរបស់នាងមានធម៌ពលពិសេសហើយគាត់អាចជួយបានពួកយើងអាចប្រើប្រាស់ធម៌ពលរបស់ម្ដាយនាងនេះដើម្បីស្វែងយល់ថាតើវិញ្ញាណដែលតោងខ្លួន Riley នឹងចង់បានអីគេ Randall ថាពួកគេដឹងហើយថាវិញ្ញាណនឹងចង់បានអីគឺវិញ្ញាណនឹងចង់ជញ្ជក់ធម៌ពលជីវិតរបស់ Riley ឲ្យអស់ពីខ្លួនហើយស្នាមដែលកើតនៅលើរាងកាយរបស់នាងនេះទាំងគ្នាគឺកើតឡើងដោយសារតែវិញ្ញាណនោះវាស្រូបយកធម៌ពលជីវិតរបស់នាងហើយ Randall គេចាប់នារីដែលនៅក្បែរ Jordan នេះមកឃុំឃាំងនៅទីនេះគឺដើម្បីឲ្យកូនរបស់គេទៅប៉ះនារីម្នាក់ហ្នឹងដើម្បីឲ្យបេសាចនារីម្នាក់ហ្នឹងស្រូបយកធម៌ពលជីវិតរបស់នារីនោះជំនួសធម៌ពលជីវិតរបស់កូនស្រីគេវិញដើម្បីការពារកុំឲ្យកូនស្រីរបស់គេបាត់បង់ធម៌ពលជីវិតច្រើនពេកRandall ក៏ប្រាប់ឲ្យកូនស្រីរបស់គេមកប៉ាស្មារបស់ Jordan ទៅហើយភ្លាមនោះបិសាចនោះវាក៏ស្រាប់តែប៉ាស្មារបស់នាងដែរហើយវាស្រូបធម៌ពលជីវិតចេញពីរាងកាយរបស់នាងដែលធ្វើឲ្យត្រង់ស្មារបស់នាងនេះវាចាប់ផ្ដើមរលាកហើយដល់ពេលដែល Riley ដកដៃចេញទៅវិញបិសាចហ្នឹងវាក៏លែងប៉ះពាល់ Jordan បានទៀតហើយដៃទាំងសងខាងរបស់នាងវាក៏កើតទៅជាស្នាមផ្លែតែត្រឹមហ្នឹងស្របពេលនឹងដែរត្រឡប់មកកាន់ Cynthia ណាវិញគាត់ក៏មកយកអាកាតាដើម្បីឲ្យពីរនាក់នេះអាចជិះឡានទៅរក Rileyភ្លាមនោះគាត់ក៏ស្រាប់តែទទួលបានសារមួយពីទូរស័ព្ទរបស់ Riley ប្រាប់ថាមិនបាយឲ្យម្ដាយរបស់នាងបារម្ភនោះទេពីព្រោះថានាងនៅពេលនេះកំពុងតែរវល់ទៅលេងផ្ទះមិត្តភក្តិរបស់នាងអាកាតាឃើញសារនឹងហើយប្រាប់ថាដូចជាមិនអីទេពួកយើងត្រឡប់ទៅផ្ទះវិញទៅប៉ុន្តែ Cynthia ប្រាប់ថាសារនេះច្បាស់ជាមិនមែនចេញពីកូនរបស់គាត់នោះទេពីព្រោះថានៅយប់នេះគាត់និងកូនរបស់គាត់មានគម្រោងធ្វើរឿងអីជាមួយគ្នារួចហើយវាអាចនោះទេដែល Jordan cancel plan ហ្នឹងទាំងដែលបានប្រាប់គាត់មកនោះ
ตลอดมาการปีเนี่ยปุกโกในវិញ Riley ក៏និយាយទៅកាន់ឪពុករបស់នាងថាពួកយើងគួរតែទៅឲ្យ Cynthia ជួយសិនទៅមើលទៅពីព្រោះអ្វីដែល Jordan និយាយមកគឺពិតជាគួរឲ្យជឿទុកចិត្តមែនតើប៉ុន្តែឪពុករបស់នាងតបមកវិញថាមិនបាននោះទេពីព្រោះថានឹងគ្មានអ្នកណាជួយពួកយើងបាននោះឡើយ Riley ក៏លបចូលមកក្នុងបន្ទប់ក្រោមដីនេះវិញហើយសួរ Jordan ថាតើម្ដាយរបស់ Jordan នេះពិតជាអាចមើលឃើញវិញ្ញាណនោះហើយនឹងជួយនាងបានមែនអត់ Jordan ព្យាយាមនិយាយថាបានហើយបើសិនជា Riley ដោះលែងនាងវិញនាងនឹងបញ្ញត្តិយក Riley ទៅឲ្យ Cynthia ជួយមិនខានទេ Riley ថាបើសិនជានាងដោះលែង Jordan ទៅ Jordan ត្រូវតែសន្យាថានឹងមិនឲ្យឪពុករបស់នាងមានបញ្ហានោះទេពីព្រោះថាការដែលគាត់ចាប់ Jordan អីនេះគឺជាអំពើដែលគាត់ធ្វើឡើងដើម្បីជួយការពារ Riley តែប៉ុណ្ណោះនាងក៏បកគលតកាប់នេះដើម្បីឲ្យ Jordan កាត់ខ្សែចំណងនឹងដោយខ្លួនឯងហើយនាងក៏ប្រញាប់ឡើងទៅលើវិញពីព្រោះខ្លាចថាបាត់នាងយូរឪពុករបស់នាងនឹងសង្ស័យអីចឹងទៅប៉ុន្តែភ្លាមនោះឪពុករបស់នាងក៏ស្រាប់តែសម្គាល់ឃើញថាបាត់តកាប់នេះបាត់ទៅហើយ Jordan យកតកាប់នេះមកកាត់ខ្សែនឹងបានតែបន្តិចនាងក៏ស្រាប់តែរបូតដៃធ្វើឲ្យវាធ្លាក់បានប៉ុន្តែនាងព្យាយាមទាញកត្រាក់ឡើងខ្លាំងរហូតទាល់តែខ្សែនេះវាដាច់បន្ទាប់មកនាងក៏ជួយកាត់ចំណងឲ្យនារីម្នាក់ទៀតបំរុងនឹងនាំគ្នាចេញពីទីនេះហើយស្រាប់តែ Randall មកដល់ទីនេះជាមួយនឹងកំភ្លើង Jordan ព្យាយាមនិយាយថាកុំធ្វើអញ្ចឹងអីម្ដាយរបស់នាងពិតជាអាចជួយ Riley បានមែន Riley ក៏រត់មកឈរពាំងពីមុខ Jordan ប្រាប់ទៅកាន់ឪពុករបស់នាងថាកុំឲ្យគាត់ធ្វើបែបណាទៀតអីពីព្រោះថានាងពិតជានឿយហត់នឹងរឿងទាំងអស់ហ្នឹងមែនតើហើយនាងក៏ចង់ឲ្យមានរឿងទាំងអស់ហ្នឹងកើតឡើងទៀតនោះដែរនាងចង់ទទួលបានការព្យាបាលពី Cynthia ចំណាប់ខ្មាំងម្នាក់ទៀតនោះក៏ស្រាប់តែស្ទុះមក Randall បន្តែបន្ទាប់គ្នានឹងធ្វើឲ្យកំភ្លើងនេះផ្ទុះហើយក្រកកំភ្លើងមួយនោះវាក៏មកចំទ្រូងរបស់ Riley Jordan ក៏វិញ្ញាទៅជួយមើល Riley ប៉ុន្តែភ្លាមនោះក្បាលរបស់នាងស្រាប់តែឈឺខ្លាំងមែនតើហើយនាងក៏ទទួលបាន vision មួយគឺមើលឃើញវិញ្ញាណអសូរកាយដែលតោងខ្លួនរបស់ Riley នោះដែលនៅពេលនេះ Riley ស្លាប់វាលែងមានអីតោងចឹងទៅវាក៏មកតោងខ្លួនរបស់ Jordan វិញម្ដងដោយសារតែខ្លាចជាមួយនឹងអ្វីដែលនាងមើលឃើញខ្លាំងពេក Jordan ក៏វិញ្ញារត់ចេញពីផ្ទះនេះហើយនាងក៏ស្រាប់តែជួយជាមួយនឹងឡានរបស់ម្ដាយនាងនៅមិនឆ្ងាយពីផ្ទះរបស់ Randall នេះប្រហែលនោះទេហើយ Randall ក៏ស្រាប់តែឆ្លៀតឱកាសនេះដើម្បីរត់គេចចេញពីទីនេះដែរនៅជាបន្ទាប់ពេលដែលពីអ្នកម្ដាយកូនអ្នកមកដល់ប៉ូលីសក៏ត្រូវបាន John ប្រាប់ថានៅក្នុងផ្ទះរបស់ Randall នោះមានសាកសពច្រើនមែនតើដែលប្រហែលជា Randall ធ្លាប់ចាប់ចម្រិតមនុស្សច្រើនដើម្បីយកមកធ្វើបាបហើយ John ក៏ប្រាប់ផងដែរថានៅពេលនេះ Randall អត់ត្រូវបានប៉ូលីសរកឃើញនៅឡើយទេប៉ុន្តែខាងប៉ូលីសនឹងព្យាយាមរកគេឲ្យទាល់តែឃើញដែលនៅខណៈពេលនឹងផងដែរ Jordan កំពុងតែត្រូវរងការសួរចម្លើយពីប៉ូលីសអំពីអ្វីដែលបានកើតឡើងកាលពីពេលនោះនិយាយប្រាប់ប៉ូលីសមិនទាន់បានអីច្រើនផងក៏ស្រាប់តែ Jordan ភ័យខ្លាចខ្លាំងមែនតើនាងក៏សុំប៉ូលីសចាក់ចេញពីទីនេះតែត្រឹមនឹងសិនទៅហើយនៅពេលឡើងមកដល់ផ្ទះវិញនាងក៏ប្រាប់ម្ដាយរបស់នាងថានាងបានឃើញបិសាចនោះប៉ុន្តែម្ដាយរបស់នាងនិយាយថាប្រហែលជាដោយសារតែនាងឆ្លងកាត់រឿងដ៏គួរឲ្យរន្ធត់ច្រើនពេកបានជានាងដិតដាមអារម្មណ៍ហើយសម័យមើលឃើញអីទាំងហ្នឹង Jordan ថានាងប្រកាសក្នុងចិត្តខ្លាំងមែនតើថាបន្ទាប់ពីពេលដែល Riley ស្លាប់បិសាចហ្នឹងច្បាស់ជាមកតោងខ្លួននាងមិនខានទេប៉ុន្តែ Cynthia ប្រកែកថាវាអាចទៅរួចនោះឡើយពីព្រោះថាបើសិនជាបិសាចហ្នឹងពិតជាតោង Jordan មែនណាគាត់ច្បាស់ជាទទួលចំហាយពីបិសាចហ្នឹងមិនខានទេតែនេះគាត់អត់មានអីទាល់តែសោះ Jordan សុំឲ្យម្ដាយរបស់នាងចូលមកក្នុងការកាត់របស់នាងមកដើម្បីមើលថាតើពិតជាមានបិសាចហ្នឹងមែនដែរឬក៏អត់ប៉ុន្តែគាត់ប្រកែកយ៉ាងលឿនថាអត់នោះទេ Jordan និយាយដាក់ម្ដាយរបស់នាងថានាងដឹងហើយថាម្ដាយរបស់នាងអត់ចង់ចូលមកក្នុងការកាត់របស់នាងនេះពីព្រោះអត់ហ៊ានប្រឈមមុខជាមួយនឹងរបួសផ្លូវចិត្តរបស់ Jordan ពីព្រោះថាម្ដាយរបស់នាងក៏មានបញ្ហាផ្លូវចិត្តដូចគ្នាហើយរបួសផ្លូវចិត្តរបស់ពួកគេទាំងពីរហ្នឹងគឺដូចគ្នាតែម្ដងការស្លាប់របស់ឪពុកនាងនេះបន្ទាប់ពីពេលដែល Jordan ទៅបន្ទប់គេងរបស់នាងបាត់ទៅអាកាតាក៏មកនិយាយជាមួយនឹង Cynthia ថាដើម្បីឲ្យយើងអាចយកឈ្នះនូវភាពភ័យខ្លាចរបស់យើងបានណាគឺតើតែយើងប្រឈមមុខជាមួយវាមិនមែនរត់គេចជាមួយវានោះទេហើយតើតែពេលហ្នឹងទើប Cynthia ព្រមចូលទៅក្នុង subconscious របស់កូនស្រីនាងដោយមុនពេលដែលចូលទៅនេះ Cynthia ក៏បានប្រាប់អាកាតាផងដែរថាបើសិនជាមើលឃើញថាមានអីមិនប្រក្រតីបញ្ញាប់ដាស់នាងឲ្យដឹងខ្លួនវិញមកបន្ទាប់មក Cynthia ក៏យកដៃរបស់នាងទៅដាក់លើថ្ងាសកូនស្រីហើយក៏ចាប់ផ្ដើមសូត្រពាក្យមួយចំនួនហើយនាងក៏ស្រាប់តែចូលទៅដល់ក្នុង subconscious របស់កូនស្រីនាងដែលនៅទីនេះវាគឺជាទីប្រជុំជនដ៏ស្ងប់ស្ងាត់មួយហើយវាសុទ្ធសឹងតែជាក្តារកាសែតដែលរសាតាមខ្យល់ដែលនៅក្នុងក្តារកាសែតហ្នឹងសុទ្ធតែជាព័ត៌មានដែលសរសេរថាឪពុករបស់ Jordan នេះគឺជាគ្រូពេទ្យផ្លូវចិត្តដែលមានវិជ្ជាជីវៈបាននិយាយថាអ្នកជំងឺរបស់ខ្លួនម្នាក់ហ្នឹងមានវិញ្ញាណអសូរកាយតោងបានជាធ្វើឲ្យអ្នកជំងឺម្នាក់ហ្នឹងខ្លាចរហូតដល់ថ្នាក់សម្លាប់ខ្លួន Cynthia ក៏ចាប់ផ្ដើមសូត្របាលីប្រមាណម៉ាត់ទៀតហើយនាងក៏ស្រាប់តែមកដល់មុខផ្ទះចាស់ដែលនាងធ្លាប់រស់នៅកាលពីមុនឃើញថាកូនស្រីរបស់នាងនៅតូចកំពុងតែអង្គុយទាំងភ័យខ្លាចនៅមុខផ្ទះនេះនាងក៏ព្យាយាមបញ្ចុះបញ្ចូលឲ្យកូនរបស់នាងព្រមចូលទៅក្នុងផ្ទះនោះប៉ុន្តែកូនរបស់នាងខ្លាចខ្លាំងពេកអត់ចូលនោះទេភ្លាមនោះក៏ស្រាប់តែមានបុរសម្នាក់យកដុំថ្មមួយគប់មកកាន់បង្អួចកញ្ចក់នៃផ្ទះមួយនេះហើយក៏ស្រាប់តែដើរទៅបាត់ទៅ
ដោយសារតែបច្ចុប្បន្នកូនអត់ឲ្យចូលទៅក្នុងនឹងបាន Cynthia ក៏សម្រេចចិត្តចូលទៅក្នុងផ្ទះនោះតែម្នាក់ឯងហើយមើលឃើញថានៅក្នុងផ្ទះនេះវាពោពេញទៅដោយវល្លិពណ៌ខ្មៅដែលបង្កឡើងដោយវិញ្ញាណបិសាចដែលតោងរាងកាយកូនស្រីរបស់នាងនឹងឯងភ្លាមនោះបិសាចនោះក៏ស្រាប់តែលេចឡើងមកហើយយកដៃរបស់វាមកចាប់ដៃ Cynthia ដែលធ្វើឲ្យរលាកយ៉ាងខ្លាំងដោយសូម្បីតែ Cynthia នៅក្នុងពិភពលោកពិតប្រាកដនេះដៃរបស់នាងក៏ចាប់ផ្ដើមរលាកដែរអាកតាឃើញបែបហ្នឹងអត់ដឹងថាត្រូវដាក់ Cynthia ឲ្យដឹងខ្លួនមកវិញដោយរបៀបណានាងក៏ទះកំភ្លៀង Cynthia យ៉ាងខ្លាំងហើយ Cynthia ក៏ដឹងខ្លួនមកវិញមែនប៉ុន្តែនាងក៏ថាឲ្យមិត្តរបស់នាងថាគ្រាន់តែគោះខ្លួនរបស់នាងបន្តិចទៅក៏នាងអាចនឹងដឹងខ្លួនមកវិញដែរមិនចាំបាច់ទះអីអាក្រក់អាក្រៃដល់ថ្នាក់ហ្នឹងនោះទេបន្ទាប់ពីដាក់ឲ្យកូនរបស់នាងដេកវិញហើយ Cynthia ក៏សុំឲ្យអាកាតានៅមើលកូនស្រីរបស់នាងនេះសិនហើយចំណែកនាងមានការបន្តិចបន្តួចដែលត្រូវទៅធ្វើនាងក៏ទៅមន្ទីរពេទ្យមួយកន្លែងជាមន្ទីរពេទ្យដែលអ្នកជំងឺរបស់នាង Larry នឹងធ្វើការនាងសុំឲ្យ Larry ជួយស្រាវជ្រាវមួយឲ្យនាងគឺរោគប្រវត្តិអ្នកជំងឺដែលមានត្រកូល Harris Larry រកឃើញថាអ្នកជំងឺដែលមានត្រកូល Harris ហ្នឹងគឺមានឈ្មោះថា Samantha ដោយម្នាក់ហ្នឹងគឺជាភរិយារបស់ Randall ដែលបានស្លាប់ទៅកាលពីមួយឆ្នាំមុននាងបានមកទទួលការព្យាបាលនៅទីនេះប៉ុន្តែទទួលការព្យាបាលអត់យូរនោះទេនាងក៏ស្រាប់តែស្លាប់បាត់ទៅហើយជំងឺរបស់នាងពិតជាចម្លែកខ្លាំងមែនទែនរហូតដល់ធ្វើឲ្យល្បីពេញមន្ទីរពេទ្យនេះតែម្ដងដោយបើតាមពេទ្យដែលមើលថែនាងគេនិយាយថានាងមានជំងឺដែលមានមេរោគស៊ីស្បែករបស់នាងធ្វើឲ្យវាឡើងរលួយហើយ Samantha ស្លាប់ទៅទាំងវេទនាតែម្ដងដោយបន្ទាប់ពីពេលដែល Samantha ស្លាប់ទៅគ្រូពេទ្យដែលមើលថែនាងនោះប្រហែលជាទទួលយកអត់បានពេកគាត់ក៏លាឈប់តែត្រឹមនឹងដែរបន្ទាប់ពីទទួលបានឈ្មោះនិងអាស័យដ្ឋានរបស់គ្រូពេទ្យម្នាក់នោះ Cynthia ក៏ប្រញាប់ទៅរកគាត់ Cynthia ប្រាប់ Dr. Ronald ថានាងស្គាល់មនុស្សម្នាក់ដែលមានជំងឺដូចទៅនឹង Samantha ដែលបានស្លាប់កាលពីឆ្នាំមុនដែរតើគាត់មានអ្វីដែលអាចប្រាប់ឲ្យនាងជួយដល់អ្នកជំងឺថ្មីម្នាក់នេះបានអត់ Dr. Ronald ប្រាប់ថា Samantha ចូលមកមន្ទីរពេទ្យនេះទទួលបានការព្យាបាលតែ3សប្តាហ៍តែប៉ុណ្ណោះសភាពរបស់នាងធ្ងន់ធ្ងរខ្លាំងទៅរហូតដល់ធ្វើឲ្យនាងស្លាប់បាត់ពេទ្យនៅទីនោះអត់មានសមត្ថភាពជួយនាងបាននោះទេគាត់ថា Samantha ចូលមកព្យាបាលតែ2សប្តាហ៍តែប៉ុណ្ណោះសក់ធ្មេញហើយនឹងកញ្ចក់របស់នាងចាប់ផ្ដើមជ្រុះចេញពីរាងកាយហាក់បីដូចជានាងរលែះរលួយចេញពីខាងក្នុងមកតែម្ដងគាត់ថានៅថ្ងៃមួយពេលដែលគាត់កំពុងតែមើលថែនាងហ្នឹងនាងក៏បានកាន់ដៃរបស់គាត់ហើយភ្លាមនោះគាត់ក៏មានអារម្មណ៍ថាឈឺចាប់ខ្លាំងមែនតើហាក់បីដូចជាថាមពលជីវិតរបស់គាត់នេះត្រូវបានស្រូបចូលទៅក្នុងខ្លួន Samantha អញ្ចឹងដោយរបួសនៅលើដៃរបស់គាត់ហ្នឹងវានៅមានស្នាមផ្លែរហូតមកដល់ឥឡូវនេះ Dr. Ronald ថាចាប់តាំងពីពេលហ្នឹងមកគាត់ក៏លែងហ៊ានទៅមើលថែនាងតទៀតហើយនៅពេលដែល Samantha ស្លាប់គឺមានតែកូនស្រីរបស់នាងតែប៉ុណ្ណោះដែលនៅក្នុងបន្ទប់ជាមួយនឹងនាងហើយនេះតើគ្នាគឺជាមូលហេតុដែលវិញ្ញាណបិសាចដែលតោងខ្លួន Samantha ហ្នឹងចូលមករស់នៅបន្តក្នុងខ្លួនរបស់ Riley ស្របពេលនឹងដែរត្រឡប់មកកាន់ Jordan នៅនេះវិញនាងកំពុងតែដេកយល់សប្តិឃើញថាខ្លួនឯងកំពុងតែនៅក្នុងផ្ទះការពីមុនរបស់នាងដោយនាងនៅពេលនេះកំពុងតែដើរសម្ដៅទៅកាន់ច្រកចូលជាន់ attic នាងឮសំឡេងបិសាចនោះនិយាយមកកាន់នាងថាវាឃ្លានខ្លាំងណាស់ហើយភ្លាមនោះក៏ស្រាប់តែហើយគ្រាន់តែនាងភ្ញាក់ពីដេកមកវិញទ្វារបន្ទប់របស់នាងក៏ស្រាប់តែរបើកចំណែកអាកាតានៅខាងក្រៅវិញដូចជាស្ដាប់ឮសំឡេងនរណាគេបើកទ្វារអញ្ចឹងក៏ខំព្យាយាមរកមើលពីព្រោះគិតថាប្រហែលជា Cynthia ត្រឡប់មកវិញហើយប៉ុន្តែនៅពេលអត់ឃើញនរណានោះទេគាត់ក៏អង្គុយធម្មតាវិញទៅ Jordan ក៏ដើរចេញពីបន្ទប់របស់នាងដល់ពេលដែលនាងឮសំឡេងនៅខាងនេះងាកមើលទៅអត់ឃើញមាននរណានៅទីនោះនោះទេប៉ុន្តែដល់ពេលកាមេរ៉ាបែរមកវិញក៏ឃើញថាវិញ្ញាណបិសាចនោះវានៅពីក្រោយនាងក៏ដើរចុះទៅជាន់ក្រោមហើយក៏មើលឃើញម្រាមដៃរបស់វិញ្ញាណបិសាចនោះនៅពីក្រោយទូទឹកកកភ្លាមនោះក៏ស្រាប់តែនៅពេលដែល Cynthia ត្រឡប់មកដល់ផ្ទះវិញក៏មើលឃើញថាអាកាតាដេកសន្លប់យ៉ាងស្ដុកស្ដង្ខដែលឲ្យអាកាតាដឹងខ្លួនវិញមកអាកាតាក៏ប្រាប់ Cynthia ថាមិញហ្នឹងមាននរណាម្នាក់លបចូលផ្ទះនេះហើយក៏វាយក្បាលរបស់គាត់ឲ្យសន្លប់នាងក៏បញ្ញាប់រត់ទៅមើលបន្ទប់កូនស្រីរបស់នាងប៉ុន្តែឃើញថាបាត់កូនរបស់នាងបាត់ទៅហើយក៏បញ្ញាប់រាយការណ៍ទៅប៉ូលីសថាកូនរបស់នាងត្រូវគេចាប់ចម្រិតបាត់ទៅហើយស្របពេលហ្នឹងដែរ Jordan ត្រូវបាន Randall ចាប់មកក្នុងព្រៃមួយនេះដោយគេបានដាក់នាងចូលទៅក្នុងមឈូសឈើនេះហើយគ្រាន់តែនាងដឹងខ្លួនវិញភ្លាមនាងក៏ព្យាយាមស្រែកសុំជំនួយហើយក៏ទះមឈូសនេះរហូតទាល់តែវារបើក Randall ក៏បញ្ញាប់យកផ្លែដ៏មុតស្រួចនៃប៉ែលនេះយកមកភ្ជង់កោះរបស់នាងប្រាប់ឲ្យនាងនៅស្ងៀមមើលបើមិនចឹងទេគេនឹងសម្លាប់នាងតែម្ដង Jordan ក៏បញ្ញាប់សុំទោស Randall ថាពេលដែលនាងទៅផ្ទះរបស់គេនោះនាងអត់មានចេតនាអាក្រក់អីលើ Riley នោះទេហើយការស្លាប់របស់ Riley នោះវាគឺគ្រាន់តែជាការចាយដន្យតែប៉ុណ្ណោះ
Randall តបមកវិញថាគេមិនមែនធ្វើរឿងនេះដោយសារតែគេចង់សងសឹកអំពីការស្លាប់របស់កូនស្រីគេនោះទេគឺគេគ្រាន់តែចង់ឲ្យវិញ្ញាណបិសាចដែលកំពុងតោងនៅលើរាងកាយរបស់ Jordan នេះវាជាប់ជាមួយនឹងរាងកាយរបស់នាងរហូតទាល់តែពេលដែលនាងស្លាប់ទៅកុំឲ្យមាននរណានៅក្បែរដើម្បីឲ្យវាផុតរលត់តែត្រឹម Jordan នេះទៅ Randall ក៏បិទក្តារមឈូសនេះវិញហើយគេក៏រុញវាទម្លាក់ចូលទៅក្នុងរណ្ដៅដែលគេបានជីកបន្ទាប់មកទើបកាយដីលុបមឈូសមួយនេះដោយមិនថា Jordan ខំប្រឹងសុំអង្វរគេប៉ុណ្ណានោះទេក៏គេនៅតែអត់បញ្ឈប់សកម្មភាពរបស់គេដដែលនៅចំបន្ទាប់ Randall ក៏មកបកគលខ្លួនដល់ប៉ូលីសហើយ Cynthia គ្រាន់តែឃើញគេភ្លាមក៏ស្រែកសួរថាតើកូនរបស់នាងនៅឯណាប៉ុន្តែប៉ូលីសនេះចាប់អត់ឲ្យ Cynthia ទៅក្បែរ Randall នោះឡើយនាងក៏មកសុំអង្វរចនដើម្បីឲ្យនាងអាចទៅនិយាយជាមួយនឹង Randall បានមកប៉ុន្តែគេថាវាគឺខុសពីច្បាប់ហើយនាងក៏និយាយប្រាប់គេថារាល់ដងពេលដែលនាងប្រាប់ថានរណាគេម្នាក់គឺជាមនុស្សអត់ល្អហើយគេតាមស៊ើបអំពីម្នាក់ហ្នឹងទៅគឺឃើញថាពិតជាមនុស្សអត់ល្អមែននាងមិនមែនចេះតែនិយាយទៅនោះទេគឺដោយសារតែនាងមានថាមពលពិសេសចនហាក់បីដូចជាជឿនោះទេចឹងទៅគេនៅតែប្រកែកអត់ឲ្យ Cynthia ជួបជាមួយនឹង Randall នោះឡើយដល់មកស្ទូទៀតមករងការងាររបស់គេម្នាក់ទៀតក៏មកប្រាប់ថា Dark Fairy នៅពេលនេះជាប់ជាមួយជាជនសង្ស័យអំពីករណីចាប់ចម្រិតរបស់ក្មេង2នាក់គេក៏ស្រាប់តែនឹកឃើញដល់សម្ដីដែល Cynthia និយាយហើយនៅពេលនេះទៅគេចាប់ផ្ដើមជឿនាងចឹងទៅគេក៏អនុញ្ញាតឲ្យនាងទៅបន្ទប់សួរចម្លើយរបស់ Randall ហើយគ្រាន់តែទៅដល់ភ្លាមនាងក៏យកដៃរបស់នាងទៅប៉ះថ្ងាគេហើយភ្លាមនោះនាងក៏ចូលទៅដល់ក្នុង subconscious របស់គេដោយទីកន្លែងដែលនាងមកដល់នេះគឺជាមន្ទីរពេទ្យដែល Samantha បានស្លាប់ Riley នៅយំក្បែរក្រែម្ដាយរបស់នាងហើយ Randall វិញយំនៅពីក្រៅបន្ទប់នាងក៏សូត្របាលីបន្តិចទៀតហើយវាក៏ស្រាប់តែនាំនាងមកដល់ក្នុងព្រៃគឺជាកន្លែងដែល Randall បានកប់កូនស្រីរបស់នាងភ្លាមនោះ Randall ក៏ព្យាយាមរើបំរាស់ពីនាងវិញដោយគេស្រែកដាក់នាងថាឲ្យនាងចេញទៅវិញទៅពីព្រោះថាគេធ្វើនេះដើម្បីតែកំចាត់បិសាចនោះឲ្យបានតែប៉ុណ្ណោះកុំឲ្យវាទៅធ្វើបាបអ្នកណាបានទៀតហើយប្រហែលជាកម្លាំងខួរក្បាលរបស់ Randall នេះខ្លាំងដែរវាក៏អាចដេញនាងឲ្យចេញមកវិញបានស្របពេលនឹងដែលត្រឡប់មកកាន់ Jordan ដែលកំពុងតែនៅក្នុងមឈូសនេះនាងក៏ស្រាប់តែមើលឃើញបិសាចនោះនៅក្នុងមឈូសជាមួយនាងដែរហើយវាក៏វាសម្ដៅមកកាន់នាងនិងនិយាយថាឲ្យនាងដាក់ចំណីឲ្យវាស៊ីមកបន្ទាប់មកវាក៏មកប៉ះមុខរបស់នាងហាក់បីដូចជាកំពុងតែស្រូបថាមពលជីវិតចេញពីនាងយ៉ាងចឹងត្រឡប់មកកាន់ Cynthia វិញម្ដងបើទោះបីជាអញ្ចឹងមែនក៏វាអត់ប្រយោជន៍សុទ្ធនោះដែរពីព្រោះថានៅពេលដែលនាងចូលទៅដល់ subconscious របស់ Randall នោះនាងក៏បានឃើញទីតាំងតាច់ជាផ្លូវដែល Randall ជិះចូលទៅក្នុងព្រៃនោះCynthia ក៏វិញ្ញាប់ចេញពីប៉ូលីសនេះដើម្បីយកអាកាតាទៅរកកូនស្រីរបស់នាងនៅក្នុងព្រៃអាកាតាសួរថាពួកគេអត់គួរប្តឹងប៉ូលីសសិនទេឲ្យប៉ូលីសជួយទៅវាល្អជាងប៉ុន្តែនាងថាប៉ូលីសនឹងអត់អាចជួយបាននោះទេគឺមានតែនាងខ្លួនឯងតែប៉ុណ្ណោះដែលនឹងអាចជួយ Jordan បាននោះប៉ុន្តែពួកគេអត់ដឹងនោះទេថា John ពិតជាបារម្ភអំពី Cynthia និងកូនខ្លាំងមែនតើហើយនៅពេលដែលឃើញ Cynthia ចេញមកតែស្រន់ស្លោអីបែបនេះគេអត់ទុកចិត្តនោះឡើយអញ្ចឹងក៏ប្រម៉ែប្រមូលកូនចៅរបស់គេឲ្យបើកមកតាមដែរCynthia និងអាកាតាក៏អាចចូលទៅដល់ទីតាំងដែល Randall បានកប់ Jordan ហើយគ្រាន់តែបើមឈូសមួយនោះបានមកនាងពិតជាភ្ញាក់ផ្អើលមែនទែននៅពេលដែលឃើញបិសាចនេះវាកំពុងតែស្រូបជញ្ជក់ជីវិតរបស់កូននាងប៉ុន្តែភ្លាមនោះវាក៏ស្រាប់តែបាត់រូបរាងទៅវិញបាត់ហើយកូនរបស់នាងនៅពេលនេះមុខឡើងរលួយសឹងតែពេញនឹងទៅហើយដោយ Jordan នៅពេលនេះពិតជាខ្សោយខ្លាំងមែនទែនពេលវេលារបស់នាងនៅលើភពផែនដីនេះបែរជាមានអត់យូរទៀតនោះទេឮសំឡេងឡានប៉ូលីសមកទីនេះអាកាតាបំរុងនឹងទៅស្រែកសុំជំនួយពីប៉ូលីសទាំងអស់នោះប៉ុន្តែ Cynthia ក៏ខាត់ប្រាប់ថាកុំឲ្យហៅអីពីព្រោះថាបើសិនជាប៉ូលីសហៅគេនៅមកអញ្ញាជាមួយនឹង Jordan ហើយនាងនឹងអត់មានឱកាសជួយកូនរបស់នាងនោះឡើយអញ្ចឹងនាងសូមឲ្យអាកាតាទៅបង្វែរដានប៉ូលីសវិញទៅដើម្បីឲ្យនាងមានរយៈពេលយូរជាងនឹងក្នុងការចូលទៅជួយកូនស្រីរបស់នាងនៅក្នុង subconscious នៅពេលដែលចូលទៅដល់ក្នុង subconscious មួយនោះក៏ឃើញកូនស្រីរបស់នាងកាលពីក្មេងហ្នឹងកំពុងតែអង្គុយនៅមុខផ្ទះចាស់របស់ពួកគេនាងប្រាប់ឲ្យកូនរបស់នាងនៅខាងក្រៅនេះហើយចំណែកនាងវិញចូលទៅក្នុងនោះរួចឡើងទៅជាន់ attic គឺជាកន្លែងដែលស្វាមីរបស់នាងបានសម្លាប់ខ្លួនដោយនេះគឺជាប្រភពនៃបញ្ហាផ្លូវចិត្តរបស់ Jordan ហើយនៅទីនោះនាងមិនត្រឹមឃើញតែសាកសពប្តីរបស់នាងភួរក៏ប៉ុណ្ណោះទេក៏ឃើញវិញ្ញាណបិសាចហ្នឹងនៅទីនោះផងដែរ Cynthia និយាយទៅកាន់បិសាចនោះថានាងចង់សុំឲ្យបិសាចហ្នឹងដោះលែងកូនរបស់នាងទៅដោយយកជីវិតរបស់នាងជំនួសវិញស្របពេលនឹងដែរនៅខាងក្រៅម្នាក់វិញ Jordan ក៏ចូលមកក្នុងផ្ទះនេះដូចគ្នាបិសាចនេះវាក៏ស្រាប់តែដើរមកក្បែរ Cynthia យកដៃរបស់វាមកច្រវាច់កដើម្បីស្រូបយកជីវិតរបស់នាងតែភ្លាមនោះនាងក៏យកដៃទៅប៉ះថ្ងារបស់វាហើយចាប់ផ្ដើមសូត្របាលីដើម្បីឲ្យខ្លួននាងអាចចូលទៅក្នុង subconscious របស់បិសាចនេះទៅកម្ចាត់វាចោលពីក្នុងនឹងតែម្ដងដោយនៅពេលដែលនាងមកដល់ឯនេះដល់គ្នាក្អែបរបស់នាងក៏ដូរទៀតហើយទីតាំងនេះវាគឺដូចជារូងភ្នំអីមួយអញ្ចឹងមើលឃើញលំពេងមួយនៅក្បែរនោះនាងក៏យកវាមកកាន់ធ្វើជាអាវុធ
ដើរចូលទៅក្នុងបន្តិចទៀតក៏ឃើញបិសាចនេះអង្គុយលើបាឡាំងរបស់វាថាយើងឃ្លានខ្លាំងណាស់ស៊ីនធៀក៏ដើរទៅក្បែរវាលបលោកហាក់បីដូចជាចង់ចាក់សម្លាប់វានៅទីនេះតែម្ដងប៉ុន្តែនៅពិភពលោកខាងក្រៅនេះវិញការបង្វែរដែនពលារបស់អាកាតាហាក់បីដូចជាមានប្រសិទ្ធភាពទាល់តែសោះពីព្រោះថាចនមកដល់កន្លែងនេះហើយគេក៏ស្រែកហៅឈ្មោះស៊ីនធៀគ្រាន់តែលឺនេះវាធ្វើឲ្យស៊ីនធៀបាត់បង់ការផ្ដោតអារម្មណ៍ដល់ពេលដែលនាងងាករកបិសាចនោះវិញក៏ឃើញថាវាបាត់ពីមុខនាងបាត់ហើយភ្លាមនោះវល្លិខ្មៅនេះជាច្រើនក៏ចាប់ផ្ដើមមានចលនាមកចាប់ដៃចាប់ជើងរបស់នាងមិនឲ្យនាងរើទៅណារួចនោះទេស្របពេលនឹងដែរស៊ីនធៀក៏ឡើងមកជន់អាថិកឃើញសាកសពរបស់ពុកនាងដូចគ្នាដល់ពេលដែលនាងក្លែកមើលទៅជ្រុងម្ខាងទៀតឃើញថាម្ដាយរបស់នាងកំពុងតែចូលទៅក្នុង subconscious របស់បិសាចនេះនាងក៏ទៅទាញដៃរបស់ម្ដាយនាងចេញពីថ្ងាសបិសាចនឹងប៉ុន្តែនាងចម្លែកចិត្តខ្លាំងមែនទែនពីព្រោះថាអត់ឃើញម្ដាយរបស់នាងចេញពី subconscious បិសាចនឹងវិញនោះទេនេះក៏ព្រោះតែបិសាចមួយនឹងវាបានចាំម្ដាយរបស់នាងជាប់នៅក្នុង subconscious វាបាត់ទៅហើយបិសាចនឹងវាមកកាន់ស៊ីនធៀកាន់តែចិត្តទៅស៊ីនធៀសុំវល់ថាយកជីវិតនាងក៏យកទៅប៉ុន្តែសុំឲ្យដោះលែងតែកូនស្រីនាងទៅបានហើយភ្លាមនោះកូនស្រីរបស់នាងក៏ស្រាប់តែមកដល់ទីនេះដែរហើយក៏និយាយដាក់បិសាចនេះថាបើឃ្លានម្លឹងស៊ីលំពេងនេះហើយនាងក៏ចាក់បិសាចនឹងJordan អាចចូលមកក្នុងនេះបានក៏ដោយសារតែនាងក៏មានធម៌ពលពិសេសដោយឪពុកនិងម្ដាយរបស់នាងដែរស៊ីនធៀនៅពេលដែលរើខ្លួនរួចពីវល្លិខ្មៅទាំងអស់នេះក៏ប្រាប់កូនស្រីរបស់នាងថាពួកយើងត្រូវតែប្រញាប់ចាត់ការវាឲ្យចាប់តែត្រឹមនឹងនៅក្នុងនេះហើយរួចក៏រើអាវុធដើម្បីយកមកសម្លាប់បិសាចនេះតែម្ដងបន្ទាប់ពីពេលដែលពីរអ្នកម្ដាយកូននេះយល់ថាខ្លួនឯងសម្លាប់បិសាចនឹងបានហើយក៏នាំគ្នាអោបគ្នាដើម្បីជួយឲ្យពួកគេស្ងប់អារម្មណ៍មកវិញនៅចំបន្ទាប់វាគឺជា6ខែក្រោយនៅពេលនេះពីរអ្នកម្ដាយកូននេះមានទំនាក់ទំនងល្អប្រសើរជាមួយនឹងគ្នាកាន់តែខ្លាំងហើយក៏នៅពេលនេះផងដែរក៏ព្យាយាមចូលទៅក្នុង subconscious របស់កូនស្រីគាត់ដើម្បីជួយព្យាបាលរបួសផ្លូវចិត្តរបស់នាងដោយនៅពេលដែលគាត់ចូលទៅលើកនេះសួរកូនស្រីរបស់គាត់កាលពីតូចនឹងថាតើឥឡូវនាងមកហើយគ្រាន់បើជាងថ្ងៃមុនឬអត់នាងងក់ក្បាលហើយស៊ីនធៀក៏បាននាំ Jordan ចូលទៅក្នុងផ្ទះនេះដើម្បីឲ្យនាងប្រឈមមុខជាមួយនឹងរបួសផ្លូវចិត្តរបស់នាងJordan ក៏ហ៊ានឡើងទៅជន់លើនឹងឃើញថាខ្មោចឪពុករបស់នាងនៅតែព្យួរកជាប់នៅទីនឹងដដែលទេប៉ុន្តែលើកនេះនាងលែងភ័យខ្លាចទៀតហើយនាងក៏ទៅស្រាយចំណងកឲ្យឪពុករបស់នាងហើយភ្លាមនោះឪពុករបស់នាងក៏រលាយបាត់តែត្រឹមនេះទៅដែលនេះមានន័យថាវិបត្តិផ្លូវចិត្តរបស់នាងក៏ព្យាបាលជាតែត្រឹមនឹងដែរពីអ្នកម្ដាយកូននេះក៏ចេញមកពិភពលោកខាងក្រៅវិញហើយក៏យំអោបគ្នាទាំងក្តីស្រឡាញ់ពីព្រោះមិនថាពីអ្នកម្ដាយកូននេះជួបរឿងយ៉ាងណានោះទេក៏ពួកគេទាំងពីរនាក់នៅតែមានការតស៊ូជាមួយគ្នានិងអាចជួយគ្នាផុតពីគ្រាលំបាកនោះបានចប់អូខេបងប្អូនសាច់រឿងមួយនេះសូមចប់តែត្រឹមហ្នឹងហើយតួអង្គដែលខ្ញុំចាប់អារម្មណ៍ជាងគេគឺ Randall តែម្ដងគេមើលទៅមិនមែនជាមនុស្សល្អទេប៉ុន្តែហ៊ានធ្វើគ្រប់យ៉ាងដើម្បីមនុស្សជាទីស្រឡាញ់របស់ខ្លួនហើយនៅពេលដែលបិសាចមួយនោះវាចូលទៅក្នុងខ្លួន Jordan ណាគេក៏ព្យាយាមបន្ថយគ្រោះថ្នាក់ដើម្បីបញ្ឈប់បិសាចហ្នឹងកុំឲ្យទៅធ្វើបាបអ្នកដទៃទៀតដោយការយក Jordan ហ្នឹងយកទៅកប់នៅក្នុងព្រៃទាំងដែលរឿងហ្នឹងវាមិនមែនជារឿងត្រឹមត្រូវក៏ដោយចុះអ្នកនរគ្នាវិញយល់យ៉ាងណាចំពោះរឿងមួយនេះដែរកុំភ្លេច comment មកតែអ្នកនរគ្នាខ្ញុំដឹងម្នាក់មួយនៅក្នុង comment ផងណាជួបគ្នានៅវីដេអូបន្ទាប់បាយបាយ